សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំនៅវត្តប្រជុំរឿងសីនៅយ៉ាំបាទគឺវត្តនេះគឺធំមែនតើសូមបងប្អូនទស្សនាជាមួយខ្ញុំបាទនេះគឺចំណតចតឡានប្រកាន់មែនអត់គេដឹងទេរីសសអត់ទៅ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 វត្តនេះគឺដីធំមែនតើបងប្អូនចា៎បងប្អូនបងប្អូន Please may you snap it on your hand and it's a bracelet ទៅតែជឿនតិចមិនច្រើននេះជាក្បាលនេះបងប្អូនគឺធំកលាក់ធំស្អាតមែនតើនេះគឺរូបប្រពុតគឺច្រើនអង្គមែនតើនេះគឺចំណតចតឡានខាងក្នុងបាទជាក្រមម្ដាយម្ដាយខ្មែរអូកែនទាហានស្រុកអូនបាទThank you.
ខ្ញុំមកពលទាំងអស់គ្នាដែលបានអញ្ជើញទស្សនាបាន